បាទប្រិយមិត្តទស្សនិកជនជាទីគោរពជាទីមេត្រីមកម៉ានហើយ ម៉ោង3:23លួច ម៉ោង3:23នាទីប្រិយមិត្តទស្សនិកជនថ្ងៃ7ខែកុម្ភៈឆ្នាំ2022ជនសង្ស័យម្នាក់ត្រូវបានប្រជាពលរដ្ឋចាប់បានករណីឆ្កឹះយកទូរស័ព្ទ2គ្រឿងនេះបាទ2គ្រឿងហើយនេះគឺឧបករណ៍ឆ្កឹះទេបងប្អូនយើងបាទមានទំពក់ថ្ពក់ជាមួយនឹងស្នួរខោអាវបាទហើយឥឡូវត្រូវបានប្រជាពលរដ្ឋចាប់បានហើយបងប្អូនទស្សនិកជនប៉ុន្តែដូចជាមិនមានការវាយដំអីទេបាទដោយសារតែចាំឲ្យសមត្ថកិច្ចមកយកទៅតែធ្វើតាមច្បាប់ទៅមើលសួរបន្តិចមើលឈ្មោះអីគេឈ្មោះអូនណាដកដៃមើលឈ្មោះអូនណាអាយុប៉ុន្មាន26ហើយមិនបានលួចទូរស័ព្ទគេដើរមកធ្វើការមិនអត់មានតពួកមានអីតពួកជាបត់គេចុះបើគេចាប់បានថាចាប់បានថាយើងលួចរបស់គេហើយឥឡូវយើងសារភាពថាបានយករបស់គេហ៎យកមែនណាអូហ្នឹងហើយហ្នឹងហើយហើយស្នាក់នៅណាស្នាក់នៅណាអងថ្ងៃហ្នឹងនៅខាងក្រោយហ្នឹងតួប្រូហ្នឹងហ៎ឈ្មោះអីមិនឈ្មោះអីស្អីស្អីគេអូនស្អីគេអូនវ៉ាត់អូនណាអូហ្នឹងហើយ វ៉ាត់អូនអាយុប៉ុន្មានហើយ 26 26ហើយរាល់ថ្ងៃមានធ្វើការអីទេ ធ្វើសែកដែកតែសែកដែកហើយចេះលួចទូនៅអត់ដែរលើហ្នឹងអីដល់ពេលគេតាមតន់តែម្ដងដល់ពេលអត់តាមតន់នឹងប្រហែលដងចូលមកប្រាប់តាមផងចេះយូរនៅហើយឆ្លើយទៅបានបាទចេះចេះយូរនៅបានម្ដងហើយតាមតែម្ដងនេះហ្នឹងទៅម្ដងរហូតទេនិយាយកុំងាកមុខគេនិយាយអើគេចាប់បានម្ដងដល់ពេលគេមិនតាន់ហ្នឹងដល់ប្រហែលដងហើយហើយមកលួចមកលួចចំអ្នកអ្នកក្រលួចចំអ្នកក្រអ្នកគ្នាធ្វើការអង្គចាក់នេះបាទប្រដាប់ខ្វានេះប្រិមិត្តទស្សនិកជនទាំងអស់គ្នានេះបាទអានេះវាខ្វាផ្ដាច់ខ្វាផ្ដាច់អានេះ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 ខ្វាអាវែងអានេះអានេះខ្វាផ្ដាច់សាកឆ្នាំងសាកអានេះណែអានេះណែឌុះយកនេះទូរស័ព្ទ2គ្រឿងនេះបាទប្រិមិត្តទស្សនិកជនយើងបាទ ហើយបងបងមិនបានខ្វាមិនក៏ក៏ទូរស័ព្ទនៅនៅខ្លួនយើងទៅចូលតាមតាមអើមិនសារភាពអីតើសារភាពថាយករបស់គេបានទេតើមិញចោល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  ទុំណាទុំណាទុំណាហ៎ទុំណាទុំណា ហើយដំបងយើងធ្វើសកម្មភាពមិនដែរដំបងយកធ្វើសកម្មភាពអាដៃក្លែងបីដៃក្លែងមិនធ្វើមិនហ៎ដើរមកធ្វើការមិនសារភាពថាយករបស់គេហើយអើដើរដើរប៉ុន្តែមិនយើងសារភាពថាយើងយកមែនហើយឥឡូវថាបកៃទៀតដែរ តែមិនគឺរបស់គឺគឺនឹងដៃខ្ញុំហើយអើនឹងដៃហើយបើសិនខ្ញុំរត់មែនគាត់គាត់គាត់ហៅបើសិនបងណាំចាស់ទូរស័ព្ទសុំសួរតិចបានទេបងបាទខ្ញុំអូគាត់ហៅអាដំបងយើងធ្វើសកម្មភាពមិនអ្វីអាខ្លីអាណាប្រើអាណាមុនមើលនិយាយតិចមើល អត់ទេអត់ទេអត់ទេអញឲ្យគេវាយហើយបើឲ្យវាយងាប់ងាប់តាំងកន្លែងងឹតវាយងាប់តាំងរត់គេអត់មានវាយទេគេឲ្យប៉ូលីសមកយកទេអត់អីទេហើយដេកធុងស្កាកែវសិន ហើយអត់ឆ្លើយ អាអាខ្លីនេះគេធ្វើម៉េចអាខ្លីនេះគេធ្វើម៉េចនេះ មិនឃើញឃើញចឹងទៅ ពិបាកណាស់សួរឆ្លើយប្រិមត្តទស្សនិកជនយើងបាទឥឡូវនេះគឺចាប់បានម្នាក់ហើយបាទជាជនសង្ស័យជាក់ស្ដែងតែម្ដងគឺលួចទូរស័ព្ទទប់តែម្ដងទេ អានេះស្វាយមិនស្វាយបដាច់មិនដួសមិនប្រាប់មក អាហ្នឹងគេធ្វើម៉េចអាពីរហ្នឹង អានេះអានេះខ្វៅបដាច់ខ្សែ អានេះខ្វៅបដាច់ខ្សែខ្សែឆ្នាំងសាកណាអឺហើយតមកអានេះដួសយកទូរស័ព្ទចេញមកខាងក្រៅ អានេះរបៀបដូចកត្រង អានេះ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 អីណែប្រទេសអាំងត្រីដែរ ទីអាំងត្រីយកយកដួសទូរស័ព្ទយកចេញពីបង្អួចនេះគឺផ្ដាប់ខ្វាផ្ទះឆ្នាំងសាកទូរស័ព្ទ គឺទៅបកាឆ្នៃប្រឌិតរឿងលួចរបស់គេបាទហើយទឹកថាទឹកតាម្ដងទេទឹកតាថាម្ដងទេ ម្ដងគឺតន់ម្ដង ឈ្មោះអីមិញអូនធាអូនអូន អូន26ឆ្នាំ អាយុ26ឆ្នាំស្នាក់នៅម្ដុំក្បែរកន្លែងកើតហេតុ ហើយចង់និយាយថាធ្វើការគេរាល់ថ្ងៃ ឃ្លាំងដែក នៅទៅ ជុំហើយ បងព្រាទេ ដើរធ្វើប្រព្រឹត្តអញ្ចឹងមានសាកលពាក់ទៀតណា ខ្ញុំឲ្យមើលនេះមើលច្បាំង ដៃជើងប្រប៉ុនប៉ុណ្ណាណីមិនទៅរកការងារសុចរិតទៀងត្រង់អីធ្វើគេអត់ទេបលខាច់យកទូរស័ព្ទគេលួចរបស់គេ ហើយដូចជំនាញដូចជំនាញណាមានប្រងផងមានប្រដាប់ពួកផងនេះ និយាយសោចនិយាយសោចធាក់មកជើងទៅ ហើយមានអារម្មណ៍មិនដែរពេលគេចាប់បានចោលនោះឯងមានអារម្មណ៍មិន ឥឡូវមិនដែរឥឡូវហ្នឹងបើសិនជាប៉ូលីសមកគឺដឹងតែទៅដឹងតែជាប់គុកហើយហើយមានអារម្មណ៍ថាម៉េចឥឡូវហ្នឹងខ្លាចជាប់គុកទេ ខ្លាចមិនបានធ្វើអញ្ចឹង បាទនិយាយទៅ ខ្លាចជាប់គុកមិនដល់លួចរបស់គេ អត់ទេបងអូនទៅម្ដងហ្នឹង មានការងារធ្វើត្រឹមត្រូវដែរហើយមិនបានធ្វើអញ្ចឹង នេះកត្រងកត្រងសម្រាប់សម្រាប់ កត្រងខ្ញុំស្រឡាញ់តែកត្រងនេះផ្កាយឆ្នៃនេះ នេះអានេះអានេះបងបងប្អូនយើងអានេះអានេះអានេះប្រទេសអាំងត្រីប្រទេសអាំងត្រីអាហ្នឹងឆ្នៃរបៀបដួសទូរស័ព្ទចេញមកខាងក្រៅហើយអាអាដែងណែអាដែងណែអាដែងណែពយួរខៅនេះគឺកាវកាវបដាច់ឆ្នាំងសាកទូរស័ព្ទដែលសាកជាប់ណាបដាច់ឲ្យដាច់មកហើយបានយកអាកត្រង់អាំងត្រីនេះដួសចេញមកខាងក្រៅបាទទូរស័ព្ទ2គ្រឿងទូរស័ព្ទ2គ្រឿងអានេះមកអឺស្អីគេ2គ្រឿង ចឹងគេតន់ក្រាលចឹងយល់ទេ ទូរស័ព្ទ2គ្រឿង តែយករបស់គេបានសុបាយពេលដែលគេតន់ក្រាលចឹងតនេះគឺតែយើងឈ្នះរបស់គេដែលគេខំរងមកទម្រាំបានពីដើមហ្នឹងធ្វើការរោងចក្រប្រហែលជា2 3ខែដែរ អីរត់លមគាត់បងគាត់អូសលម គាត់អូសលមហើយអូអូលមទៅត្រាក់ត្រានេះបាននេះ ខ្យល់ហាភ្លៀង នេះហាខ្យល់ហាភ្លៀងក៏កបោបលុយមែនទេបោះគេបោះនេះផ្សេងទេក៏បោះយើងដែរ អាទូរស័ព្ទនោះបោះខ្លួនឯងហ៎អឺ មានមានសាកនេះ មានមុខរបរមានអីដែរមិនប្រឹងប្រែងសំលុយសំកាក់ទិញខ្លួនឯងអត់លួចរបស់គេ បាទដែលករណីជនចាប់បានជនសង្ស័យជាប្រវត្តិចាប់បានជនសង្ស័យដែលធ្វើសកម្មភាពបាទគឺធ្វើការលួចទូរស័ព្ទ បាទប្រិយមិត្តជនប្រជាពលរដ្ឋបានធ្វើការខាត់ខ្លួនជនសង្ស័យម្នាក់ជាក់ស្ដែងតែម្ដងករណីលួចទូរស័ព្ទដៃ2គ្រឿងបាទប្រិយមិត្តជននៅបន្ទប់ជួលបងហើយបន្ទប់ជួលហ៎បាទនៅបន្ទប់ជួលបាទប្រិយមិត្តជនយើងបាទគឺធ្វើសកម្មភាពលួចទូរស័ព្ទ2គ្រឿងហើយឈ្មោះអូនបាទអាយុ26ឆ្នាំជនសង្ស័យនេះអឺមុនហ្នឹងចាប់បានប្រហែលម៉ោងប៉ុន្មានបងចាប់បានម៉ោង3ហ៎3ជាងតិចហ៎ ម៉ោង7ហើយដេញដល់ណាបង រត់ដល់ផ្សារទួលប្រត្រូវបានចាប់ហើយយកមកកន្លែងកើតហេតុវិញបាទប្រិយមិត្តជនយើង បាទចិត្តនឹងបានសម្រាប់ហើយប៉ុន្តែត្រូវបានជួបរដ្ឋតាមទួន លួចហ្នឹងតែបិទលួចបានហើយបងប្អូនយើងបាទលួចបានហើយប៉ុន្តែត្រូវបានចាប់យកមកវិញបាទប្រិយមិត្តជនហើយនេះគឺឧបករណ៍ឧបករណ៍ដែលសម្រាប់ប្រើប្រាស់ក្នុងការ ដែកដែកដែកខៀវនេះគឺទពួកយកខ្សែឆ្នាំងសាកអានោះគឺសម្រាប់ជោគយកទូរស័ព្ទ ទូរស័ព្ទយក ដល់កបកែឆ្នៃប្រឌិតមែន កែឆ្នៃជាង បាទជាងជប៉ុនទៀតបកែឆ្នៃ បងប្អូនប្រិយមិត្តជនហើយហើយគាត់ឈ្មោះអីឈ្មោះអីមែនឈ្មោះអីគេ ឈ្មោះអូន អូន26ឆ្នាំ អាយុ26ឆ្នាំជាងជាកម្មកម្មករសែងដែកអូឥឡូវណាខាងកម្លាំងប៉ុស្តិ៍ចោលចៅមួយមកដល់ហើយ តាមចាប់មកដល់ ដល់ទី2ចៅ ហើយបងទៅមើលផ្ទះនៅ2ជាន់នៅ បងយើងមិនចង់បកស្រាយអីខកខកទេតែយើងឃើញចំចិត្តពេកបងប្អូនប្រិយមិត្តជនហើយគាត់ មុខមាត់ស្អាតបាតដៃជើងប្រពន្ធប៉ុណ្ណាណីប្រិយមិត្តជនបាទ រត់លំដាក់អីគេបងរត់ណៃបានកប់ទូទេបាទសម្រាប់បីគាត់យកមកកម្លាំងញើសឈាមគាត់បាទ ហើយលួចនេះលួចមិនលួចអ្នកមានទេលួចអ្នកក្រទៀតបាទលួចអ្នកក្រទៀតអ្នកអូសលម៉កបាទលួចអ្នកអូសលម៉កទៀតបាទគ្នារោគដើម្បីទទួលទានមួយថ្ងៃជាមួយថ្ងៃហើយឥឡូវលួចរបស់គ្នានេះទូរស័ព្ទ2គ្រឿងនេះបាទប្រិយមិត្តជនយើងបាទ ចំនួន2គ្រឿងដែលជនសង្ស័យធ្វើការ បាទហ្នឹងហើយប្រិយមិត្តជនយើងបាទខ្ញុំជម្រាបលាត្រឹមប៉ុណ្ណេះហើយព័ត៌មានលម្អិតយ៉ាងណាធ្វើការបញ្ជាក់បន្ថែមទៀតតាមក្រោយណាបាទទីតាំងកន្លែងកាត់ហេតុនេះគឺស្ថិតនៅចំណុចនឹង stop អឺ stop ទួលបរោថ្មីបាទ stop ទួលបរោថ្មីសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញឥឡូវនេះគឺមានកម្លាំងខណ្ឌខាងប៉ុស្តិ៍មកម្នាក់ហើយបាទប្រិយមិត្តជនដើម្បីនាំជនសង្ស័យយកទៅកាន់ប៉ុស្តិ៍នគរបាល អត់លុយចាយឬក៏យ៉ាងម៉េចមានប្រើប្រាស់គ្រឿងញៀនទេ ឥឡូវឥឡូវធ្លាប់ទៀតទេ ឥឡូវក៏ជួដែរ ចុះបើគេបណ្ឌិតទឹកនោមឃើញមិនវិញ បាទប្រិមត្តមានករណីបាទជនសង្ស័យម្នាក់បាន ខានបានខែអូខានជាងកន្លះខែហ្នឹង ខានគឺជាងកន្លះខែ ប្រិមត្តបាទ ស្រុកកំណើតនៅណាព្រៃវែងស្រុកអីភូមិអីអាស្រុកមេសាងខេត្តព្រៃវែងហ៎អឺហ្នឹងហើយបាទប្រិមត្តជនហ្នឹងអរគុណច្រើនបាទសម្រាប់ការតាមដានបាទគណៈនេះខ្ញុំអរគុណនិងគោរពលាត្រឹមតែប៉ុណ្ណេះ។